យេពុកជូនពួកឯងកណ្ដាលលេងកាន់តែកាយជាប់លេខ1រាល់ខែរាល់ឆ្នាំខ្ញុំមកជូនពួកឯងពុកឯងកាន់តែសង្ហាជាងនឹងហើយរស់ស្រីបានកាន់តែច្រើនមកឯងមកញ៉ាំឥឡូវពុកកណ្ដាលណាម៉ែរំសាយចេញឡើយនេះរីករាយជាមួយចាហួយស្វិតហ្វ្រូតាទីរសជាតិផ្លែឈើក្នុងស្រុកទុនស្វិតឆ្ងាញ់គ្រប់ម៉ាត់អង្គរនៅជិតទៅនោះក៏នៅដល់ត្រូវស្នងតែស្មីក៏ដល់
ពូនអីបងឈឺណាស់នោះពូនលេងសិនណោះអាយណែបងណែណែលេងយកធួយសាច់ពូទីមិនបាញ់ញ៉ាំសិនណោះមកហើយដាក់ក្មេងក្មេងបោមកជួយសាច់ពូទីលេងសិនណោះអត់ទេណីអីហើយអីទិញមកច្រើនអត់ជួយសាច់ប្រូតេអ៊ីអីទិញមកច្រើនណាស់ក្មួយតែអីមិនចេះខ្វះហេក្មួយអាយញ៉ាំមើលហេអាយញ៉ាំទីនោះណាខ្វះអីនៅតូបណាលោកចាប់ភួយនៅតាមសានៅតាមម៉ាត់ហើយនៅនៅសាលារៀនណាក៏មានដែរក្មួយអីយ៉ាហើយជួយសាច់ប្រូតេណាមានម៉ានរសជាតិជួយសាច់ប្រូតេមានបងរសជាតិក្មួយហើយរសជាតិគេខ្លៅអីរសជាតិត្រប៉ៃរសជាតិគូលែនរសជាតិក្រូចបោសាក់ហើយនឹងរសជាតិអំបិលផ្អែមតែជួយបើសិនណាបងប្អូនយើងចង់ទិញយកបន្តតេតងតាមណាអីតេតងតាមលេខទូរស័ព្ទខាងក្រោមនេះខ្មួយយីបងបងឆេឲ្យបងណាណាអត់ទាន់ឃើញមកតែស្មៃពីដោទៅអរគុណឯងបងឆេគឺស្មៃបងជូនក៏ដោអរគុណឯងបងញ៉ាំនោះអុយលេលើក្រោយសិនណាណាអាយតោតោទៅទៅយកខែមកអីហើយចុះអាយមិនក៏មិនទៅយូរចាំទៅប្រើហ្មងណាមិនទៅទេតោះមិនក៏ចុះទៅយកដល់ទៅផងចាំទៅមកបងមកមិនមកបងមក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 ជួមកតោះតោះនេះផុតចុះខាងនេះតាំងមកខ្លួនHappy birthday to you. Happy birthday to you. Happy birthday, happy birthday, happy birthday to you. Next day, my bung sung. Sung, bung sung, bung sung. Yay! Da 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 da. Next day, my gan nong.มาบ่จักซุ่มให้เด้มาก็มีจบมาเอาคนตนไอ้นี่มาจุนโปเอาตนไอ้นี่เรียนนะกันแต่ปกายมีสุขภาพดีอ๋อหายจบใจในក្នុងชีวิตนะเกินจ้ามาก็จุนโปไอ้มาไอ้นี่สุขภาพดีอ๋อหายรวยๆบ้านกันไปชรามาเถอะคู่กุมนายไอ้คนติดจ้าคนก็ต้องคนที่จบពុកជូនពរឲ្យកូនឯងលេងកាន់តែប្រកាយជាប់លេខ1រាល់ខែរាល់ឆ្នាំខ្ញុំមកជូនពរឲ្យពុកឯងកាន់តែសុខាជាងនឹងហើយរស់ស្រីបានកាន់តែច្រើនមិនបាយដល់ខ្ញុំឥឡូវពុកកំណាត់ហ្នឹងម៉ែរំសាយចេញឡើយឆ្នាំក្រោយម៉ែឡើងធ្វើពុកកំណាត់អាឡើងជូនពរចឹងចឹងនេះកូននេះជូនពរទៅចិត្តពុកចាំមើលឆ្នាំក្រោយហ៎ពុកកុំមកឲ្យធំទីមិនបាច់ដាក់បបិនហ្នឹងនិយាយឈឺអាកាចាអាកាចាឯងបានពេលជូនពរហ្នឹងអាខ្ញុំអាក្បូចឲ្យស្រីម៉ៃឯងកូនឯងក៏ចឹងដែរខ្វះពីជូនពរណាស់ទៅហីហេម៉ែមកពីម្អែមកចង់ធ្វើខុសកំណាត់អីកូនហ្នឹងហើយកូនហ្នឹងនិយាយលេងដាក់ពុកសោះចង់នឹងថាម្អែខឹងអត់ហេចាំតាចាយជូនពូឲ្យសម្លៃអែសុខភាពល្អហើយរៀនតែបូកែចាស់ចាយមិនតាណាស់ជិតទៅចាយជូនពូឲ្យសម្លៃអែរៀនបូកែចង់លេខ1រកខែនេះមកណាបងជូនពរឲ្យស្រមៃអាយណារៀនកាន់តែប្រកាហើយសុខភាពកាន់តែល្អចាបងណាឯគ្រួយមកក្នុងខេតបងជូនពរឲ្យស្រមៃអាយសុខភាពល្អហើយរៀនកាន់តែប្រកា
នៅបងឆៃបងទំពួយសម្រាប់អាចចាប់ធំបងថាពុំដែរហើយយើងរៀបការមួយគ្នាហេដឹងស្អីហេបងឆៃហេមួយនោះមិនយ៉ាមិនយ៉ាដូចខ្លាំងកូនពូហេនេះទីទីចាជំពួយសម្រាប់អែនឹងចុចទី1ដល់ខែចាទីទីតែចន្ទាចាទីចប់អង្គពូចាអាយណាអឺណាចាញ់អូនណែក្មួយក្មួយហូបមួយខែដល់ចាគ្នាហូបចន្ទាហូបមួយកូនហេឈ្មោះយើងសុំមកយើងធ្វើខុសកំណត់ដែរអូអីធ្វើខុសកំណត់ស្អីខ្ញុំគេធ្វើធ្វើតាមដែរហើយខុសកំណត់ឯងដាក់អីយើងណាស់នំខេតអូយបើដាក់នំខេតទេដាក់អាចកោសំជាងហេយើអត់ណាស់ទៀតបេះចាំខុសកំណត់ឯងចាំឯងដាក់អាចកោហាហាចៃដល់យើងអត់ធ្វើផងឯងចាំធ្វើនឹងម៉ាកូនណាចាំធ្វើខុសកំណត់ដែរអីចង់ធ្វើខុសកំណត់អីទីដែរកូនម៉ែទៅធ្វើឲ្យបងកណ្ដាលឲ្យខ្ញុំឯងចង់ធ្វើខុសកំណត់អីដែរម៉េចព្រមមកផ្ទះធ្វើខុសកំណត់ដល់ទាំងអស់ហើយ